ដារ៉ាល្បីឈ្មោះមីយ៉ាន់ម៉ាផៃងថាខុនដែលរត់កိတ်ខ្លួននោះត្រូវបានយោធាមីយ៉ាន់ម៉ាចាប់ខ្លួនហើយ តារាសម្ដែងល្បីល្បាញរបស់មីយ៉ាន់ម៉ាគឺលោក Phaeing Tha Khun ត្រូវបានយោធាចាប់ខ្លួនហើយនៅព្រឹកថ្ងៃទី8ខែមេសាបន្ទាប់ពីមានដីកាចាប់ខ្លួនការប енча នេះត្រូវបានធ្វើឡើងដោយបងស្រីនិងជាអ្នកគ្រប់គ្រងតារាសម្ដែងប្រុសស្រស់សង្ហារូបនេះផងដែរការចាប់ខ្លួននេះដែរក្រោយពីលោកធ្លាប់បានជិញមុខធ្វើបាតកម្មរួមគ្នាជាមួយនឹងប្រជាជនមីយ៉ាន់ម៉ានៅទីក្រុង Yangon <imitation> កាលពីអំឡុងខែកុម្ភៈកន្លងទៅនិងបន្ទាប់ពីលោកត្រូវបានស្ថិតនៅក្នុងបញ្ជីឈ្មោះដែលមានដីកាត្រូវចាប់ខ្លួនពីប័តញុះញង់ប្រឆាំងយោធានិងបង រឿងហិង្សារួមគ្នានិងបកគលសិល្បៈល្បីៗជាច្រើនរូបផ្សេងៗទៀតបងស្រីរបស់លោកដែលជាអ្នកគ្រប់គ្រងតារាសម្ដែងនិងតារាបង្ហាញ mode នោះបានបញ្ជាក់ថាប៉ូលីសនឹងទៅហ៊ាន8លានបានមកចាប់តារាសម្ដែងផៃអ៊ិនតាក់ខុននៅកន្លែងដែលលោកស្នាក់នៅខណៈពេលដែលអ្នកគ្រប់គ្រងរូបនោះបានចាក់ចែងមកទះម្ដាយដើម្បីមើលថែជំងឺអ្នកគ្រប់គ្រងរូបនោះបានស្នើឲ្យមៀនការអំពីវនីយមួយជួយដល់តារារូបនេះផងខណៈពេលដែលអ្នកគ្រប់គ្រងមានជំងឺប្រចាំកាយការប្រកាសនេះបានបង្កឡើងឲ្យមានការភ្ញាក់ផ្អើលខ្លាំងពេញបណ្ដាសង្គមរ អ្នកគមត្រួតតារារូបនេះនៅតំបន់អាស៊ីបញ្ចេញនៅប្រតិកម្មភ្លាមភ្លាមផងដែរថ្មីថ្មីនេះរដ្ឋាភិបាលយូធៀមីយ៉ាន់ម៉ាបានប្រកាសពីបញ្ជីឈ្មោះតាមចាប់ខ្លួនបុគ្គលល្បីល្បីក្នុងសង្គមដែលបានប្រឆាំងនឹងយូធៀគមត្រួតការធ្វើបាតកម្មបណ្ដាញសារព័ត៌មាន Global News Play ដែលគ្រប់គ្រងដោយយូធៀកាលពីថ្ងៃទី5ខែមេសាបានផ្សព្វផ្សាយអំពីបុគ្គលដែលមានអឥទ្ធិពលនៅក្នុងសង្គមមានទាំងតារាចម្រៀងតារាភាពយន្តតារាបង្ហាញ mode រហូតដល់បពកញ្ញាគឺស្ថិតនៅក្នុងបញ្ជីឈ្មោះត្រូវបានចាប់ខ្លួនពីបាត់ញូ យងប្រឆាំងយោធានិងបង្កហឹង្សាតាមការលើកឡើងរបស់យោធាបកកលលបីលបីដែលបានបំពានច្បាប់អន្តរជាតិលេខ505នៃក្រមព្រហ្មទណ្ឌដែលបានផ្សព្វផ្សាយព័ត៌មានដែលប៉ះពាល់ដល់ស្ថិរភាពសន្តិសុខនៃប្រទេសជាតិប្រសិនបើដាក់ទោសនឹងត្រូវបានជាប់ពន្ធនាគាររហូតដល់ទៅ3ឆ្នាំនៅពេលនេះមានបកកលលបីលបីរហូតដល់ទៅ60នាក់ស្ថិតនៅក្នុងបញ្ជីតាមចាប់ខ្លួនរបស់យោធាក្រៅពីនេះគឺមានបវកញ្ញា Miss Grace Myanmar និង Han Lai អាយុ22ឆ្នាំក៏ស្ថិតនៅក្នុងបញ្ជីខ្មៅតាមចាប់ខ្លួនពីយោធាផងដែរ ក្រៅពីដែលនាងចូលរួមប្រឡងបវកញ្ញាប័ត្រ Miss Grand International 2020នៅប្រទេសថៃដោយនាងបានអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យជួយដល់ប្រពរតមីយាម៉ាក្រៅយោធាប្រាស្រ័យប្រសើរហិង្សាបណ្ដាលឲ្យមានអ្នកស្លាប់ជាច្រើនបច្ចុប្បន្ននាងហាន់ឡៃស្ថិតនៅក្នុងប្រទេសថៃនៅឡើយមិនទាន់ហ៊ានទៅកាន់ប្រទេសមីយ៉ាន់ម៉ានោះទេដោយខ្លាចត្រូវបានចាប់ខ្លួនគណៈពេលបច្ចុប្បន្នមានក្រុមបាតុករដល់ទៅ570អ្នកទៅហើយដែលត្រូវបានស្លាប់ក្នុងនោះក៏មានកុមារ47អ្នកដែរ អគ្គរដ្ឋទូតមីយ៉ាន់ម៉ាប្រចាំនៅក្នុងប្រទេសអង់គ្លេសត្រូវបានថ្នាក់ក្រមបណ្តេញចេញអគ្គរដ្ឋទូតមីយ៉ាន់ម៉ាប្រចាំនៅក្នុងប្រទេសអង់គ្លេសនៅថ្ងៃទី7ខែ মে សាបានចាប់ប្រកាសថ្នាក់ក្រមបណ្តើមគ្រប់ក្រងស្ថានទូតឱ្យมันអនុញ្ញាតឱ្យលោកចូលក្នុងស្ថានទូតទៀតឡើយសារព័ត៌មាន Reuters បានដកស្រង់សម្ដីចែងពីអគ្គរដ្ឋទូតបាននិយាយទៅកាន់មន្ត្រីក្រសួងការបរទេសអង់គ្លេសពេលឈរនៅមុខស្ថានទូតថា ខ្ញុំត្រូវបានគេឲ្យនៅក្នុងស្ថានទូតនេះគឺជាការធ្វើរដ្ឋប្រហារកណ្ដាលទីក្រុងឡុងដ៍អ្នកទាំងអស់គ្នាបានដឹងហើយពួកគេដណ្ដើមការយិល័យរបស់ខ្ញុំសារព័ត៌មានអង់គ្លេសបានផ្សាយថាអគ្គរដ្ឋទូតប្រចាំនៅប្រទេសអង់គ្លេសបានដណ្ដើមសິດគ្រប់គ្រងស្ថានទូតប្រចាំនៅអង់គ្លេសតាមប័ណ្ណបញ្ជីរបស់រដ្ឋាភិបាលយូធៀបមីយ៉ាន់ម៉ា ក្រៅមកលោកនិងមន្ត្រីប្រចាំនៅស្ថានទូតក៏សម្ដែងនៅក្រៅស្ថានទូតដូចនេះទៅនៅពេលនេះក្រសួងការបរទេសរបស់អង់គ្លេសកំពុងតែពិភាក្សាជាមួយនឹងភាគីទី2ដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីសារព័ត៌មានរយទើបសម្សាយថាការពិសប្ដាកន្លងមកឯអគ្គរដ្ឋទូតប្រចាំនៅប្រទេសអង់គ្លេសបានអំពាវនាវឲ្យដោះលែងលោកស្រីអងសាំងស៊ូជីនិងប្រធាននាយតបដីនិងអ្នកដឹកនាំរដ្ឋាភិបាលស៊ីវិលជាច្រើនផ្សេងៗទៀតអង្ការសហប្រជាជាតិផ្ដល់ជំនួយដល់ជនភៀសខ្លួនមីយ៉ាន់ម៉ាដែលរងផលប៉ះពាល់ដោយអំពើ សារការិយាល័យមនុស្សធម៌របស់អង្គការសហប្រជាជាតិនៅថ្ងៃទី7ខែមេសាបានប្រកាសថាអូដមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានសហការជាមួយដៃគូមនុស្សធម៌ដើម្បីជួយដល់បរតមីយ៉ាន់ម៉ាដែលរងផលប៉ះពាល់ដោយសារតែអំពើហិង្សាបកក់ឡើងដោយយោធាតាមរបាយការណ៍របស់អង្គការសហប្រជាជាតិនៅពេលនេះបរតមីយ៉ាន់ម៉ាដល់ទៅ7100អ្នក បានចាក់ចេញពីតំបន់កាយិននិងបាโกភៀកកណ្ដាលនៃប្រទេសមីយ៉ាន់ម៉ាដោយបរំខ្លាចខ្លាចទៅជាជនរងគ្រោះនៅក្នុងอำเภอហឹងសារវាងកម្លាំងយោធានិងក្រុមប្រដាប់អាវុធការ៉ែនដែលគ្រប់ត្រួតក្រុមប៉តកោប្រជាងយោធានោះ ជាមួយគ្នានេះផងដែរនាយករដ្ឋមន្ត្រីថៃគឺលោកប្រយយតច័ន្ទអូចាបានបញ្ជាក់ថាប្រទេសនេះគឺបានជួយដោយក្រុមជំនភាខ្លួនមកពីមីយ៉ាន់ម៉ាដែលបានភាខ្លួនចូលមកកាន់ព្រំដែនប្រទេសថៃពលរដ្ឋមីយ៉ាន់ម៉ាមួយចំនួនមានបញ្ហាសុខភាពក៏បានបញ្ជូនទៅកាន់មន្ទីរពេទ្យប្រទេសថៃផងដែរការពេលថ្ងៃទី7ខែមេសាមានករណីផ្ទុះយ៉ាងខ្លាំង3លើកនៅទីក្រុងយ៉ាងកោនក្នុងនោះមានការផ្ទុះក្របបែកនិងក្របរំសេវនៅទីស្ដនាការរដ្ឋបាលយោធានិងស្នងការយោធានិងមណ្ឌលផ្សាសទំនើបប្រភពព័ត៌មានបានឲ្យដឹងបន្តថាមានមនុស្ស យ៉ាងតិចណាស់ចំនួន15អ្នកត្រូវបានស្លាប់និងរងរបួសជាច្រើននៅថ្ងៃទី7ខែមេសាមេដឹកនាំយោធាមីយ៉ាន់ម៉ាគឺលោកមីនអ៊ុនឡៀងបានលើកឡើងថាគោលដៅរបស់ក្រមប្រឆាំងមិនគ្រប់ច្បាប់គឺជាការបំផ្លិចបំផ្លាញប្រទេសជាតិมันអាចរកដំណោះស្រាយបាននោះឡើយលោកក៏ធ្លាប់បានលើកឡើងថានឹងរៀបចំការបោះឆ្នោតហើយនឹងប្រគល់អំណាចឲ្យទៅរដ្ឋាភិបាលស៊ីវិលវិញចិនថាគឺអាមេរិកត្រូវបន្តចម្ពោះភៀបតានតឹងនៅតៃវ៉ាន់ រដ្ឋាភិបាលចិនប៉េកាំងនៅថ្ងៃព្រហស្បតិ៍ទី8ខែមេសាបានបន្តទីកានអាមេរិកចម្ពោះភៀបតានតឹងអំពីបញ្ហាតៃវ៉ាន់បន្ទាប់ពីលិខិតចម្បងរបស់អាមេរិកមួយបានបើកជានិងកោះអាងដោយចិននេះរដ្ឋាភិបាលទីក្រុងតៃវ៉ាន់បានឆ្លើយតបជាចម្ពោះសកម្មភាពយោធាជាបន្តបន្ទាប់របស់ចិនប៉េកាំងនៅប៉ុន្មានខែមកនេះដោយกองទ័ពអាកាសរបស់ចិនបានបញ្ជូនយន្តហោះចម្បងស្ទើរតែរាល់ថ្ងៃហោះចូលទៅកាន់ដែនតៃវ៉ាន់ថាជាដែនអាកាសរបស់ខ្លួនដែលចិនថាជាដែនអធិបតេយ្យរបស់ខ្លួនដែរតៃវ៉ាន់បានប្រកាសកោតទាស់ទៅ ការចោរហោចហៅរបស់យន្តហោះចិនចំនួន15គ្រឿងចូលទៅក្នុងដែនអាកាសរបស់ខ្លួនកាលពីថ្ងៃពុធទី5ខែមេសាក្រសួងយោធារបស់កោះនេះបាននិយាយថាខ្លួនបានបញ្ជូនយន្តហោះទៅប្រមៀនយន្តហោះរបស់ចិនតែនៅថ្ងៃព្រហស្បតិ៍នោះដែរការសាយតរបស់ចិន Global Time បានជົບខ្សែការសន្ទនារវាង Acacia Nick ចិនហើយនឹងតៃវ៉ាន់ដែលបានប្រមៀនឲ្យយន្តហោះរបស់ចិនចាកចេញបើតាមសារព័ត៌មានរបស់ចិន Acacia Nick ចិនបាននិយាយទៅកាន់ Acacia Nick របស់តៃវ៉ាន់ថានេះគឺជាដែនអាកាសរបស់ចិនកាលពីថ្ងៃច័ន្ទចិនបាននិយាយថា ក្រមនីវៀដឹកជញ្ោះមួយបានធ្វើសម្ពយុទ្ធកៀកទៅនឹងកោះមួយនេះហើយការពីរថ្ងៃពុតនីវៀចំបងរបស់អាមេរិកមួយក៏បានបើកទៅកាន់ច្រកសមុទ្រដីតៃវ៉ាន់ដែលគណៈចៃកោះតៃវ៉ាន់និងមហាជនដីគូថ្លែងនៅក្នុងសន្និសីទកាសែតប្រចាំថ្ងៃមួយអ្នកនាំពាក្យក្រសួងការបរទេសរបស់ចិនគឺលោកចៅលីលៀនបាននិយាយផងដែរថាបណ្ដាញនីវៀរបស់អាមេរិកដែលពាក់ព័ន្ធទៅនឹងការបង្ករឿងបញ្ជូនសារខុសខ្លាំងមួយទៅកាន់កងកម្លាំងអេចក្រិចនៅតៃវ៉ាន់ដែលគំរាមសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់។ ជនបੰដេញលេខាបកក្រុងរួយលីក្នុងខេត្តយុនណានដោយសារតែផ្ទុះជំងឺកូវីដ19មន្ត្រីគម្ពូរបស់បកកុំមុនីសិននៅក្រុងជាប់ព្រំដែនមីយ៉ាន់ម៉ាក្នុងខេត្តយុនណានត្រូវបានបណ្ឌេញចេញពីមុខដំណែងដោយសារតែអ្វីដែលរដ្ឋាភិបាលខេត្តហៅថាការធ្វេសប្រហែសធ្ងន់ធ្ងរក្នុងការបំពេញភារកិច្ចដោយសារតែបរាជ័យក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងកូវីដ19នៅប្រមាណខែមុខនេះរដ្ឋាភិបាលខេត្តយុនណានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃព្រហស្បតិ៍ទី8ខែមីនាថាការផ្ទុះនៅ ជំងឺ COVID-19 បីផ្សេងគ្នាបានកើតមានឡើងក្នុងរយៈពេលកន្លះឆ្នាំនៅក្នុងទីក្រុងរយលីក្នុងក្រោមកាសដឹកនាំរបស់ប្រធានប៉ឡូហ្គូយុនស៊ុន ដោយបានបញ្ជាក់ថាការបੰដិញលោកូអាចប្រើជាការប្រមានសេក្តីឆ្លែងការបាននយោបាយថាការទុះនៅជំងឺកូវីដ19នេះគឺមានការឆ្លងជាចង្កោមការពិសបដាមុនដែលប៉ះពាល់ដល់ធនធានធ្ងរដល់ខេត្តយុនណាននិងកិច្ចខិតខំរបស់ចិននៅក្នុងការទប់ស្កាត់ជំងឺមួយនេះហើយប៉ះពាល់សេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមរបស់ខេត្តថៃមទៀផងព័រមានស្ដីអំពីការដកដំណែងលេខាប្រឹកក្រុមជាប់ព្រំដែនមីយ៉ាន់ម៉ានេះបង្កើតមានឡើងនៅពេលដែលចិនបានអះអាងអំពីការរកឃើញអ្នកឆ្លងជំងឺកូវីដ19ថ្មីចំនួន24នាក់នៅ ថ្ងៃទី7ខែមេសារួមមានការឆ្លងនៅយុនណានចំនួន11នាក់ក្រុងរួយលីបានដាក់ប្រជាជននៅក្នុងក្រុងបានធ្វើចតាលិខិតតាមផ្ទះដើម្បីធ្វើតេស្តរកវីរុសកូវីដដល់ត្រង់ទ្រីធំនិងបានចាប់ផ្ដើមចាក់វ៉ាក់សាំងក្នុងគោលបំណងបិឈប់ការឆ្លងជំងឺមួយនេះបន្ថែមទោះជាមានចំនួនប្រជាជនច្រើនបំផុតក្នុងโลกចិនរហូតមកទល់បច្ចុប្បន្នមានអ្នកកើតជំងឺកូវីដ19សរុប6365នាក់និងចំនួនអ្នកស្លាប់មានចំនួន4636នាក់ដោយសារតែកាគ្រប់គ្រងប្រជាជនម៉ត់ចត់ ប្រតិទិននៃការទប់ស្កាត់ជំងឺតាំងពីដំបូងនិងចាប់ផ្តើមយុទ្ធនាការចាក់វ៉ាក់សាំងតាំងពីឆ្នាំមុនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់ក្រុមការងារវាវដែលផ្ដល់ជូនទៅកាន់លោកអ្នកនៅប្រតិកម្មព័ត៌មានអន្តរជាតិសម្រាប់ពេលនេះសូមស្លេសត្រឹមប៉ុណ្ណេះសិនសូមប្រិយមិត្តរង់ចាំតាមដានស្ដាប់នៅប្រតិកម្មព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ទៀតបងប្អូនចង់ទទួលបាននៅប្រតិកម្មព័ត៌មានអន្តរជាតិទាន់ហេតុការមិនចាំបាច់ពិបាកស្វែងរកដោយខ្លួនឯងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាសាប់ស្ក្រៃបនិងសញ្ញារូបគណ្ដឹងនៅក្បែរនោះសម្រាប់ មិនដែលប្រើប្រាស់ភាសាខ្មែរជាតិយើងលោកអ្នកក្រំតចុចទៅលើពាក្យថាជីវនិងសញ្ញារូបកណ្ដឹងនៅក្បែរនោះដូចគ្នានោះលោកអ្នកនឹងទទួលបាននៅប្រតិកម្មពលវិញ្ញាណអន្តរជាតិដោយមិនចាំបាច់ស្វាស្វែងរកដោយខ្លួនឯងនោះទេក្រោយពេលដែលក្រុមកាងាវខ្ញុំអាប់ឡូតចូលទៅនិងឡូតចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិក្រុមកាងាវយើងខ្ញុំមាន Channel YouTube <coughs> ទីច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ទៅកាន់លោកអ្នកដល់សម្បូរបែបដូចជាអត្ថប្រយោជន៍នៃមុខជំនួញទូទាំងសកលលោកនិយាយអំពីរឿងប្លែកៗជុំវិញពិភពលោក បដិជូននៅជំនឿអិតប្រមដែននៅក្នុងស្រុកខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្នបដិជូនទៅកាន់លោកអ្នកនៅក្នុងនីតិសុខភាពសកលបដិជូនទៅកាន់លោកអ្នកនៅដំណើរកំសាន្តទូទាំងពិភពលោកតាមរយៈការណំរំលោកអ្នកទៅជួបជាមួយនឹងដំបានទេសចរជាច្រើនបដិជូនទៅកាន់លោកស្រីប្រយាប័នអ្នកស្ដាប់នៅក្នុងនីតិនីតិសាសំកុកបដិជូននៅប្រតិការពលរាមានចិត្តដល់ទនហេតការនៅក្នុងស្រុក នៅប្រទេសកម្ពុជាយើងបច្ចុប្បន្នបដាជួយទៅការលោកអ្នកនៅគំនិតអបរំក្នុងការលើកទឹកចិត្តសម្រាប់អ្នកដែលបាត់បងទំនុកចិត្តលើខ្លួនឯង Channel YouTube ទាំងអស់នេះក្រុមការងារវ៉ាវខ្ញុំទាំងអស់គ្នាបានដាក់នៅខាងក្រោម Link Description សម្រាប់លោកអ្នកដែលចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាប្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអស់ទៅលើនឹងឃើញនៃការរៀបចំការបដាជួយតាមចំណងជើងនេះមួយនេះមួយលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងដែលលោកអ្នកចង់ទទួលបាននៅ Channel នោះនោះនឹងលូតចូលទៅក្នុង channel ដ៏អូតូម៉ាទិចតែម្ដងលោកអ្នកនឹងតាមដានទស្សនានិងរីករាយជាមួយនឹងរឿងរ៉ាវផ្លាច់ផ្លាច់ជាច្រើននិងរឿងមួយចំនួនទៀតនៅក្នុង channel ទាំងនោះជាក់ជាមិនខានសូមអរគុណចំពោះការគ្រប់គ្រងតាមដានរបស់អស់លោកអ្នកតាំងពីដើមរហូតដល់ទីបញ្ចប់ក្រុមការងារខ្ញុំទាំងអស់គ្នានឹងវិលត្រឡប់បញ្ជប់លោកអ្នកវិញនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិបន្តបន្តទៀតសូមអរគុណសូមជម្រាបលា